ឃើញហើយទំនងអត់ពុកម៉ែបងប្អូននិយាយពីថាជាតែម្ដងយើងមានបន្លែអីជាលក់បន្លែហ្នឹងមកណាបន្លែដែលពុកម៉ែបងប្អូនជួយចិត្តជាមួយនឹងអូយអានេះបាយអង្គរជប៉ុនណាណាថ្ងៃហ្នឹងគឺថាគេលេងដល់បាយអង្គរជប៉ុនទៀតហើយនេះគឺបុកកន្ទុយហេះពុកម៉ែបងប្អូនបុកកន្ទុយហេះទិញមកពីភេចែខ្ញុំដាក់នៅលើអេក្រង់ពុកម៉ែបងប្អូនចង់បានតាក់ទងទៅគាត់ណាជំរាបសួរពុកម៉ែបងប្អូនមកជួបជាមួយនឹងញោមទៀតហើយថ្ងៃហ្នឹងគឺថាបុកកតុយហេះទៅយកមកពីផ្ទះចែថ្មីថ្មីហ្នឹងថ្ងៃហ្នឹងទៅដល់ផ្ទះហ្មងណាដីសាញោមទៅក្រៅដែរអូទៅញ៉ាំអីជាមួយហៀនឹងចែទៅត្រឡប់មកវិញក៏ឈៀងចូលទៅទិញបុកកតុយហេះយកមកញ៉ាំអញ្ចឹងណាតែមិនមែនទិញតែបុកកតុយហេះទិញអាផ្សេងផ្សេងដែរដីសាភេកផុនចែគាត់មានលក់របស់ឆ្ងាញ់ឆ្ងាញ់ច្រើនមែនទែនពុកម៉ែបងប្អូននិយាយពីថាអូយជាតិមាត់ណាក៏ជាតិដែរតែចង់ជម្រាបជូនពុកម៉ែបងប្អូនថាអញ្ចេះបុកកតុយហេះខាងចែគឺគាត់មានដាក់អង្ក្រងពុកម៉ែបងប្អូនតែបើសិនជាពុកម៉ែបងប្អូនយើងថាអត់ចេះហូបអង្ក្រងទេប្រាប់គាត់ទៅគឺគាត់មានអារបស់អត់មានអង្ក្រងអញ្ចឹងណាតែអាដែលខ្ញុំកំពុងតែញ៉ាំហ្នឹងគឺមានអង្ក្រងនៅខាងក្នុងហ្នឹងធ្វើឲ្យវាមានរសជាតិជូរហើយជូរហើយអញ្ចឹងណាសម្រាប់រសជាតិហើយវិញគឺគាត់មានអាហើយតិចហើយនឹងអាហើយខ្លាំងអញ្ចឹងពុកម៉ែបងប្អូនជួយចិត្តហើយខ្លាំងប្រាប់គាត់ថាខ្ញុំយកអាហើយខ្លាំងអីអញ្ចឹងទៅនិយាយទៅសេរីមកស្រួលជូនពុកម៉ែបងប្អូនតែម្ដងហើយបុកកតុយហេះហ្នឹងនិយាយពីថាស្រួលញ៉ាំមែនតើមិនថាបាយកក់បាយក្ដៅហើយញ៉ាំនៅក្នុងផ្ទះយើងឬមួយក៏យកទៅធ្វើការទេជាពិសេសពុកម៉ែបងប្អូនដែលទៅធ្វើការនៅខាងក្រៅដូចធ្វើការចការធ្វើការអីអញ្ចឹងណាយើងពេចខ្ចប់ទៅយើងដាក់តាមបន្តិចយកទៅដាក់បន្លែទៅព្រោះអីអារបស់នេះអត់ត្រូវការកណ្ដៅទេពុកម៉ែបងប្អូននិយាយពីថាអូយស្រួលញ៉ាំមែនតើដល់ណាញ៉ាំបានដល់ហ្នឹងសម្រាប់ខ្ញុំវិញខ្ញុំក៏ខ្ចប់យកទៅធ្វើការដែរគ្រាន់ថាខ្ញុំដាក់មកគួនប្រអប់អញ្ចឹងទៅគឺខ្ញុំយកទៅដាក់ទូទឹកកកនៅកន្លែងធ្វើការដែលសារនៅកន្លែងធ្វើការខ្ញុំមានទូទឹកកកដែរខ្ញុំដាក់ចោលនៅនឹងថ្ងៃណាខ្ញុំទៅធ្វើការខ្ញុំបានញ៉ាំខ្ញុំញ៉ាំអញ្ចឹងថ្ងៃណាអត់ចង់ញ៉ាំក៏ទុកចោលនៅនឹងអញ្ចឹងណាគឺសួរម្យ៉ាងហើយវាអត់មានធុំក្លិនដែលហាស្អុយធុំក្លិនអីទេគឺវាឈ្ងុយនិយាយទៅបុកកតុយហេះហ្នឹងវាឈ្ងុយវាអត់ដូចថៃប្រមាថៃអីទេដែលយើងពិបាកដូចហាចូលចំណោមបរាំងចូលចំណោមជនជាតិគេអីវាពិបាកអញ្ចឹងណាតែបើសិនជាយើងនៅក្នុងចំណោមជនជាតិយើងធម្មតារបស់អស់ហ្នឹងគឺឆ្ងាញ់ហើយថៃប្រមាថៃអីអញ្ចឹងធំក្លិនទៅវាអាវាឈ្ងុយឆ្ងាញ់អញ្ចឹងតែសារតាជនជាតិយើងចូលចិត្តញ៉ាំតែសម្រាប់កតុយហេះនេះគឺដូចអត់មានធំក្លិនអីទេពុកម៉ែបងប្អូនម្ល៉េះហើយយើងចូលចំណោមបរាំងអីក៏អាចញ៉ាំបានដែរដូចហាស្រួលញ៉ាំអីអញ្ចឹងណាគឺស្រួលញ៉ាំមែនតែនហើយកំពុងតែញ៉ាំញ៉ាំអញ្ចឹងពូសងគាត់មកពីផ្ទះម៉ាក់គាត់មកគាត់ហៅទៅយកតពាំងយកអីហើយខ្ញុំថ្ងៃហ្នឹងគឺអត់បានទៅជាមួយទេតែសារខ្ញុំនៅផ្ទះធ្វើម្ហូបដើម្បីទុកយកទៅធ្វើការស្អែកអញ្ចឹងណាស្អែកខ្ញុំធ្វើការដែរតែសារថ្ងៃហ្នឹងដើរហាច់ទៅក្រៅមួយថ្ងៃអីទៅបានជួបផ្ទះអីអញ្ចឹងទៅហើយថ្ងៃហ្នឹងខ្ញុំខសាច់ជ្រូកហើយចំហុយថៃប្រម៉ាទុកញ៉ាំអញ្ចឹងណាតែថៃប្រម៉ាខ្ញុំចំហុយទុកញ៉ាំនៅផ្ទះឯងអធានយកទៅធ្វើការខ្លាច់បរាំងគាត់រត់តែពេលប្តីខ្ញុំមកពីយកតពាំងវិញអូយឃើញតពាំងស្រស់ស្រស់ល្អខ្ញុំក៏ចំហុយតពាំងញ៉ាំជាមួយនឹងអាកតុយហេះហ្នឹងទៅយុពីថាអូយចាប់ជាតិគ្នាឆ្ងាញ់តែម្ដងមើលតែមាត់ញុំញ៉ាំក៏ដឹងតែឆ្ងាញ់ដែរមិនអញ្ចឹងពុកម៉ែបងប្អូនមិនញ៉ាំបញ្ញៃមែនណាប៉ុន្តែមកប្រមូលរបស់ឆ្ងាញ់
សៀចៃរំលែកជូនពុកម៉ែបងប្អូនដែលអត់ទាន់បានស្គាល់ពេកគាត់ឬមួយក៏អត់ទាន់បានហូបអាហ្នឹងអីអញ្ចឹងដឹងថាតើនៅខាងក្នុងហ្នឹងមានអីគេខ្លះរសជាតិអ្មេចដែរអញ្ចឹងនិយាយពីថាអុយចាប់ជាតិឆ្ងាញ់ពុកម៉ែបងប្អូនមួយម៉ាត់ណាក៏ជាតិដែរនិយាយទៅតែដូចជំរាបចឹងពុកម៉ែបងប្អូនដែលអត់ចេះហូមក្រងប្រាប់គាត់ទៅថាកុំយងក្រងអញ្ចឹងទៅយើងមានអាបែបហ្នឹងអញ្ចឹងណាហើយវីដេអូខ្ញុំក៏ដល់នាទីបញ្ចប់តែក៏សូមអរគុណពុកម៉ែបងប្អូនធំៗចាំជួបគ្នាទៀតអរគុណច្រើនជំរាបលា